ជំរាបសួរពុកម៉ែបងប្អូនអរគ្នាថ្ងៃហ្នឹងខ្ញុំមកឲ្យបងប្អូនអរគ្នាមកមើលថាតើនៅដើមឈើនៅតាមបុរីនៅតាមផ្លូវហ្នឹងមានការីអត់ហើយតើការមានការីនឹងតាមផ្លូវហ្នឹងមានផលប៉ះពាល់ដល់ផ្ទះបងប្អូនអរគ្នាអត់អញ្ចឹងខ្ញុំនាំបងប្អូនអរគ្នាមកមើលនៅការីហ្នឹងបាទហើយចាំមើលយើងកេះមើលទៀតបាទនេះបងប្អូនអរគ្នាឃើញអត់បាទហើយមុនហ្នឹងគឺខ្ញុំឲ្យបងប្អូនអរគ្នាទៅមើលកន្លែងដើមឈើតាមផ្លូវ ឥឡូវខ្ញុំនាំបងប្អូនអរគ្នាមកមើលដើមឈើនឹងតាមសួនម្ដងអញ្ចឹងមានន័យថាការីមានគ្រប់កន្លែងអញ្ចឹងបងប្អូនអរគ្នាមកមើលការីថានៅវានៅដើមឈើមិនគេបាទហ្នឹងសការីនេះឡើងអូចឹងការីវានៅគ្រប់ទីកន្លែងហើយបើសិនជាយើងអត់ការពារអត់រាំងខ្ទប់វាទេវាទៅផ្ទះទៅអីមានចូលស៊ីក្នុងផ្ទះខ្ទេចខ្ទីអស់អញ្ចឹងហើយនៅពេលដែលវាមាននឹងដើមឈើអញ្ចឹងហើយវាអាចជាបង្កើតជាសម្បុកនៅក្រោមឫសអីចឹងទៅហើយបន្ទាប់ពីមាននៅក្រោមឫសហើយគឺវានឹងរុកទៅក្រោមដីចូលទៅផ្ទះរបស់អតិថិជនដែលគាត់បានទិញអញ្ចឹងណាអញ្ចឹងនៅការីនៅតាមដើមឈើនៅតាមផ្លូវក៏មានហានិភ័យដែរព្រោះដោយសារតែវាអាចបង្កើតសម្បុកហើយវាអាចរេលមកដល់ផ្ទះនៅក្នុងបុរីហ្នឹងបងប្អូនអរគ្នាបើសិនជាឃើញមានបើសិនជាឃើញមានការីនិងដើមឈើហើយដើមឈើហ្នឹងគឺនៅតាមបុរីគឺនៅក្បែរផ្ទះអញ្ចឹងវាមានហានិភ័យអញ្ចឹងបងប្អូនអរគ្នាកំចាត់វាទៅហើយបងប្អូនអរគ្នាអាចប្រើសេវាកម្មខាងក្រុមហ៊ុន Hurricane បានអរគុណច្រើនបងប្អូនអរគ្នាជំរាបលាហើយជួបគ្នានៅវីដេអូក្រោយបាយបាយ។